group សួស្តីដល់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយស្មាននឹងមហូបឆ្អិនអស់នៅបងប្អូនសម្រាប់ខ្ញុំមហូបឆ្អិនហើយបងប្អូនណាថ្ងៃហ្នឹងអត់មានចំណាយលុយអីទេគឺថាមហូបបងទាហ្នឹងទិញតាំងពី2ថ្ងៃមុនណាហើយជាមួយនឹងបន្លែផ្ទីរបស់ខ្ញុំនេះបងប្អូនណាឡើងលាស់បេះគ្នាឡើងចង់លាស់មិនតាន់ណាបងប្អូនហើយបន្លែដាំខ្លួនឯងបងប្អូនណាខ្ជិលទិញគេណាបន្លែមានប្រមាណគឺហូបប៉ុណ្ណឹងទៅបងប្អូនហើយមានជាមួយនឹងលឹកបាសបន្តិចដែរលឹកបាសហ្នឹងគឺថាស្លសង់ទៅរាល់ថ្ងៃដូចតែគ្នាបងប្អូនផ្ទះខ្ញុំមកបើសិនជាបន្លែវិញខ្ញុំមិនសូវជាទិញគេប្រមាណទេបងប្អូនណាស់តែសាច់ទេពួកកូនខ្ញុំគាត់ទិញឲ្យគាត់ហូបទៅណាសម្រាប់ចាស់អីមិនសូវប្រមាណទេបងប្អូនហើយជាមួយពងទាហ្នឹងបងប្អូនមិនមែនស្លទាំងអស់ទេណាបងប្អូនបង្ហាញទៅទិញ20គ្រាប់ហើយទេថ្មីគេចិញ្ចឹមខ្លួនឯងណាបងប្អូនហើយដល់ពេលក្មួយខ្ញុំកូនខ្ញុំអីហ្នឹងពេលគាត់ទៅរៀនបលំឡើងហ្នឹងមានត្រីចៀនមានសាច់ជ្រូកអីចឹងគាត់ថាពួកហ្នឹងធំហើយគេថាធំណាស់ម៉ែអើយអូនចង់ញ៉ាំពងទាអីស្ងោរអីទៅចៀនអីចឹងទៅបងប្អូនហើយមិនដែលដាច់ទេតែខ្ញុំរឿងពងទាហ្នឹងគឺមានប្រចាំតែហ្មងសម្រាប់កូនខ្ញុំចូលចិត្តណាស់បងប្អូនហើយបង្ហាញហ្នឹងមិនបង្ហាញហ្នឹងស្លទាំងអស់ទេបងប្អូនស្លតែ3គ្រាប់ហ្នឹងនិយាយវាថាពេញផ្ទះតែម្ដងហើយបងប្អូនជាដំបងខ្ញុំក៏លុកជៀនវាអញ្ចឹងមកកុំឲ្យតែពេលយើងស្លទៅបាយអីអញ្ចឹងណាបងប្អូនហើយខ្ញុំជៀនខ្ញុំកាត់អីហើយទៅសំណុកពេលដែលស្លទៅកូនខ្ញុំគាត់រកពងទាឃើញអញ្ចឹងណាបងប្អូនហើយយើងដាក់ពងខ្ទឹមពងអីឈ្ងុយជាមួយនឹងហើយកូនខ្ញុំគាត់មិនសូវហូបបន្លែហ្មងទេបងប្អូនទៅថាពងទាអញ្ចឹងពេលដែលឃើញទៅសូមអត់បានទេបងប្អូនជាដំបូងហ្នឹងគឺខ្ញុំដាក់ម្រេចរបស់យើងចូលជាមួយនឹងស្ករប៊ីចេងហ្នឹងហើយចុងក្រោយគឺទឹកត្រីបងប្អូនត្រឡប់វាកុំឲ្យតែយើងធំឆ្អាបធំអីអញ្ចឹងណាហើយក៏បានចូលជាតិចូលជើឲ្យភ្លក់ទៅមកល្មមនឹងអាចដាក់បន្លែបានហើយបងប្អូនគាត់ថាយើងត្រឡប់បន្តិចទៅឲ្យវារៀងចូលជាតិបន្តិចទៀតទៅបងប្អូនហើយមើលទៅពងទាតែ3គ្រាប់ទេឡើងមកខ្ទះហ្មងបងប្អូនហើយជាមួយនឹងបន្លែរបស់ខ្ញុំហ្នឹងក៏មិនចេះតិចដែរបន្លែហ្នឹងគឺខ្ញុំថាប្រងបេះយកទៅស្ងោរណាបងប្អូនតែដល់ពេលឃើញច្រើនពេកក៏នឹកឃើញយកទៅឆាតែហ្មងទៅបងប្អូនអីច្រើនដែរណាថាដំបងហ្នឹងតិចទៅបើយើងស្ងោរទៅវាមានទឹកមានអីច្រើនតែដល់ពេលច្រើនហើយដល់ក៏ជ្រែងអ៊ុងដល់ពេលយើងយកមកឆាទៅក៏ទ្រាំទៅក៏ច្រើនប្រហែលដែរបងប្អូនថាពេលល្ងាចមិនសូវជាហូបប្រហែលដែរទេអ្នកផ្ទះខ្ញុំពេលល្ងាចហូបតែខ្ញុំទេបងប្អូនពុកខ្ញុំក៏ហូបតែបន្តិចទេហើយកូនខ្ញុំរឿងឆារឿងអីអញ្ចឹងវិញគាត់មិនសូវជាប៉ុនប្រហែលទេបានតែពងទាបានអីអញ្ចឹងទៅហើយខ្ញុំជន់ការឃើញសឡច្រើនស្ដាយបងប្អូនខ្លាច់ប្អូនខ្លាច់អីទៅហូបឲ្យច្រើនហើយខ្ញុំចូលចិត្តណាបងប្អូនដួសស្រូបទៅមួយចានទៅប៉ុណ្ណឹងស្ដាយណាបងប្អូនក៏បិទទៅសឡពងទាមកមិនតែស្ដាយបន្លែបងប្អូនទៅទិញគេមកបាច់មកពាន់ហ្នឹងមិនងាយទេណាបងប្អូនអើយមិនងាយតែបានយើងដាំខ្លួនឯងអញ្ចឹងគេថាធម្មជាតិពិតមិនសូវជាហូបបាយច្រើនទេបានដាក់បន្លែច្រើនអញ្ចឹងមកបងប្អូនឲ្យសុខភាពផងរក្សាគីឡូបានល្អអីអញ្ចឹងណាបងប្អូន